ព្រោះតែមិនសុខស្រណុកម្នាក់ឯងដឹងច្បាស់ម្នាក់ឯងពិភពលោកដេញចិត្តសែនសង្វេងវិវដ្ឋសង្សារដឹងច្បាស់ខ្លួនថាការដើមបីស្លាប់ព្រោះតែបានពោលព្រោះតែបានយល់កំប្រឹងពេញយល់ឲ្យមានស្មោះស្ដាប់ជីវិតទៅស្លាប់តែស្លាប់មានន័យគេព្រោះអត្តន័យបំផែនជីវិត